ទានអាយដុលរដូវកាលទី4វគ្គចាតអូឌីសិនឥឡូវនេះ Cambodian Idol រដូវកាលទី4វគ្គចាត់ audition កំពុងតែបន្តបេក្ខជនមួយរូបនេះបានតស៊ូយ៉ាងខ្លាំងក្នុងជីវិតរបស់គាត់លីមតិចម៉េងមិនត្រឹមតែអាចច្រៀងបានគាត់អាចលេងហ្គីតាបានយ៉ាងល្អទៀតផងបាទជួយសួរដល់ពេលហើយណាអូខេច្រៀងទាំងហ្គីតាលេងហ្គីតាឲ្យគណៈកម្មការស្ដាប់បាទបងអូខេភ័យអត់អត់ភ័យបងអត់ភ័យអត់ភ័យណាអត់ភ័យដល់ខ្ញុំអត់បានណាអូខេតោះជ័យអូនតោះសំណាងល្អជ័យអូនបាទមានបាត់មានស៊ូបងទាំង4ប្រាប់ពីជីវប្រវត្តិខ្លះខ្លះឲ្យដឹងឈ្មោះមកឲ្យពួកបងបានដឹងផងបាទបាទជំរាបសួរខ្ញុំបាទឈ្មោះលឹមតិចម៉េងមានអាយុ25ឆ្នាំសពថ្ងៃគឺជាអ្នកចម្រៀងនៅផាប់មួយកន្លែងនៅក្នុងរាជធានីភ្នំពេញបាទចំពោះកន្លងមកគឺខាងក្រុមគ្រួសាររបស់ខ្ញុំគាត់មានការជំទាស់ក៏ដូចជាបដិសេធគាត់មិនចង់ឲ្យខ្ញុំប្រឡូកនៅក្នុងវិស័យសិល្បៈទេបាទប៉ុន្តែដោយសារតែការស្រឡាញ់ហើយនិងការចង់ខ្លាចទៅជាតារាចម្រៀងលំដាប់មួយរូបនៅក្នុងប្រទេសកម្ពុជាខ្ញុំបាទមិនបានបោះបង់ទេហើយឃើញថាកន្លងមកមួយរយៈក្រោយនេះបាទគឺគាត់មានការលើកទឹកចិត្តដល់ខ្ញុំវិញដោយឃើញខ្ញុំបាទប្រឹងប្រែងមិនបោះបង់អញ្ចឹងហើយគាត់ក៏បដូរអកប្បកិរិយាបាទមកជាការលើកទឹកចិត្តដល់ខ្ញុំវិញធ្វើឲ្យខ្ញុំមានកម្លាំងចិត្តបាទដើរទៅមុខបន្តទៀតដើម្បីឈ្មោះទៅរកគោលដៅដែលខ្ញុំចង់បានបងស្រីបាទទីនេះរួមខ្សែ2គឺជាកន្លែងដែលខ្ញុំចាប់ផ្ដើមអាជីពជាអ្នកសិល្បៈបាទរយៈពេល3ឆ្នាំបាទហើយវាមានភាពជោគជ័យខ្លះដែរដោយសារតែអាជីពជាអ្នកសិល្បៈដំបូងមកដល់ពេលនេះគឺនៅទីនេះក្នុងរយៈពេល3ឆ្នាំនេះហើយវាមានការប៉ះពាល់និងសម្ពាធខ្លះដែរដោយសារតែការចាប់ផ្ដើមដំបូងរបស់ខ្ញុំមកដល់ឥឡូវគឺម្នាក់ឯងគឺលេខការដោយម្នាក់ឯងហើយឈាមក៏ម្នាក់ឯងដែរអញ្ចឹងវាមានផលប៉ះពាល់ពេលខ្លះឈាមដៃពេលខ្លះឈឺកពេលខ្លះហើមកហើមដៃអីចឹងប៉ុន្តែខ្ញុំនៅតែតស៊ូមកដល់ថ្ងៃនេះបាទហើយខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំមាននិងបទពិសោធន៍ដែលខ្ញុំទទួលបានពីទីនេះនៅពេលដែលខ្ញុំបង្ហាញទៅនឹងអាចធ្វើឲ្យគណៈកម្មការទាំង4រំភើបចំពោះខ្ញុំអើអូនមុខស្តៀងបងកាពេនៅទូចនិយាយមែនណាមែនតើបាទបងគេនិយាយមួយថ្ងៃបងប៉ុន្តែខ្ញុំអត់ជឿណាតើមកអីអូខេដូចមែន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 ច្រៀងនៅផាប់មុខនួយបង្រិតកាពេទូចតែបង្រិតធំប៉ុណ្ណាបង្រិតលើធំអ្ហាលើធំយូរមុនច្រើនបាទបងបាទច្រៀងនៅផាប់ហ្មងច្នាំអីអូនច្រៀង3ឆ្នាំបង3ឆ្នាំហើយបានបាត់ពិសោធន៍ច្រើនបាទអូខេចេះលេងហ្គីតាហ្មងឆ្នាំជាលេងហ្គីតាមួយឆ្នាំបងក្តីសម័យបងប្អូនជាអ្វីដែរក្តីសម័យចង់ខ្លាចជាអ្នកចម្រៀងល្បីនៅក្នុងប្រទេសដូចជាពួកបងទាំង4ដែរអូខេការបងធំតតែសមត្ថភាពរបស់យើងគឺធំដូចគ្នាណាអូខេបងមើលកាន់តែយូរទៅដូចបង្រិតទៅដូចបង្រិតទៅការពីចំណងដូចចង់ផ្នែកបងផ្នែកមុខសមោះសក់ឥឡូវឲ្យឈរចិត្តម្ដងឲ្យឲ្យដឹងទៅយេបងប្អូនមកអរគុណBefore and afterដោយឡែកព្រោះអាយដែលបងនិយាយដល់សារថាជំនាន់មុនហ្នឹងគឺបងហ្វេនគាត់បាទបាត់ជំនាន់មុនគឺបងជៀងក្រៅគេតែបាត់គាត់ទេបាទសក់ហ្នឹងទៀតសួរកញ្ញាសក់ហ្នឹងត្រូវហើយមកសំខាន់អីដែលគាត់ចូលចិត្តហ្នឹងការស្លៀកពាក់ការរៀបចំខ្លួនរបស់គាត់ហ្នឹងគឺជាណូចិត្តបងប្អូនគេហ្នឹងមកចាចាដូចបងរត់ឆ្លើយបាទត្រៀមខ្លួនឲ្យនៅបាទមកហើយមកអូខេចាប់ដើមបាទ
ឈឺដូចគេកាប់ព្រោះតែអូនសុំលាប់ស្ដាយហើយយើងចប់ត្រឹមនឹងទើបស្គាល់គេសុំស្អប់មងដល់ម្លឹងអូនដូចមនុស្សស្រអវឹងនិយាយលេងដឹងអីនិយាយដប់អូនជឿដល់មួយរយគេស្នាមពេជ្រហើបានអូនក្បែររាល់ថ្ងៃបងមនុស្សចាញ់ស្នេហ៍ត្រឹមមើលគេក្បែរស្រីគ្មានសិនអាចធ្វើអ្វីក្រៅពីក្តាប់ដៃយំមួយនាទីក៏ឈឺឲ្យតែនឹកដល់អូនបែដងលែងនៅខ្លួនធ្លាក់ដល់ដីកប់ពួងជ្រមវាឈឺខ្លាំងបំផុតស្ទើរតែមិនអាចទ្រមឲ្យគ្រូពេទ្យសុំថ្នាំលេបយ៉ាងណាក៏មិនបាត់ជុំងឺខ្វាំងអ្នកថែរស់បានយូរប៉ុណ្ណាដោដងហាមពេលណាហើយឈ្មោះអូនមិនចេញដាច់ចិត្តនឹកអូនមួយនេះវាក៏ដូចត្រកសាច់ប្រហែលអាចស្ទះស្លាប់ព្រោះមិនអាចប្រាប់ដល់អូនចិត្តនឹកអូនមួយនេះវាក៏ដូចក្របសាច់ប្រហែលអាចស្ទះស្លាប់ព្រោះមិនអាចប្រាប់ដល់អូនបាទអរគុណអោបេងពេលនិយាយសលេងមួយផ្សេងពេលច្រៀងសលេងមួយផ្សឹងដូចមនុស្សពីរនាក់នៅក្នុងខ្លួនតែមួយដូចមរិតដែរអរគុណដែលលើកយកបទចម្រៀងមកបទនេះរបស់លោកខេមរៈសិរីពុនហើយជាបទដែលបងស្រឡាញ់ជាងគេក្នុងចំណោមបទចម្រៀងរបស់គាត់អូបាទអរគុណបទចម្រៀងមកបទហ្នឹងបងស្រឡាញ់ខ្លាំងក្នុងចំណោមបទផ្សេងៗដែលគាត់ច្រៀងបាទហើយឃើញថាការបកស្រាយបងប្អូនបងព្យាយាមស្ដាប់ហើយព្យាយាមស្ដាប់ទៀតគឺសឹងតែថារាល់ចំណុចខ្វះខាតសម្រាប់បងអត់មានមែនថាបងតូតទុនទៅនឹងអ្វីដែលបងកំពុងតែចោះចិត្តបងអូននេះប៉ុន្តែវាពិតជាល្អសម្រាប់អូនដែលការបង្ហាញចិត្តនេះគឺវាសឹងថាអត់ជឿថាបងអូនអាចធ្វើបានដល់ចំណុចនេះអរគុណច្រើនបាទបងអរគុណមេងសំឡេងមេងជាប្រភេទសំឡេងថ្មីមួយប្លែកមួយបែបហើយមួយទៀតកម្លាំងសំឡេងស្មើល្អចាហើយបងចូលចិត្តនឹងការប្រើប្រាស់បំពង់កបាទបាទពូកែហ្មងក្នុងការបញ្ជូនសម្លេងពីបំពង់កទាំងហើមហ្នឹងគឺពូកែហ្មងបងចូលចិត្តចាអរគុណអរគុណបងមេងបាទបងស្គាល់ខ្លួនឯងច្បាស់មែនតើបាទបងបងមើលទៅប្អូនស្និទ្ធស្នាលនឹងការច្រៀងនឹងដូចថាបាទដូចលំអិតហ្មងណាដូចខ្លួនឯងច្បាស់លាស់មែនតើ
អាភាពច្បាស់លាស់ហ្នឹងឲ្យបរិຫານចេញមកឲ្យអ្នកទាំងអស់គ្នាស្ដាប់ទៅគឺមានគឺចូលអារម្មណ៍ទៅតាមការច្រៀងរបស់បងអូនចុះបងអូនពិតជាប្រកែមែនតើបងសូមតសារអរគុណមែងអរគុណមកចាបងរៀងបាទមែងសំឡេងល្អហាក់ដូចជាអ្នកដែលគាត់ទៅ cover បទចម្រៀងគេថ្មីហើយបានចូលក្នុង studio ហើយបាន play ពួកបងស្ដាប់ច្រៀងដូចចាក់នេះអរគុណមកចង់ថាច្រៀងដូចចាក់នេះហ្មងសំឡេងគឺស្មើល្អសំឡេងថ្លាល្អព្រោះខ្លាំងប៉ុណ្ណឹងហេតុឲ្យបានសុកលលិនសុកសេលលិន comment តែបន្តិចអត់យល់ហេតុឲ្យបាន comment តែបន្តិចចឹងតិចទៅយូរទៀតមែនឥឡូវមកវិញហៀងហៀងច្រើនបន្តិចទៅចង់ឲ្យថាគ្រាន់តែឲ្យមានប្រាប់ពីអីណាឲ្យអស់ចាដូចសំឡេងគាត់ដូចបងនិយាយអីសោះដូចតិចទៅខ្ញុំប្រាប់ថាខ្ញុំស្រឡាញ់ចូលចិត្តអូខេឥឡូវមែងចំណុចតាក់ទាញផងមែងមានច្រើនការលេងហ្គីតាក៏ទៅល្អអារម្មណ៍បែងចែកមិនឲ្យហ្គីតាមករំខានអារម្មណ៍សំឡេងរបស់អូនអារម្មណ៍នឹងនោមួយទៀតហើយការដាក់បញ្ចូលអារម្មណ៍បានល្អមែនតើបងអើយមែនតើបងចាមែនតើបងអើយមែនតើអូនចាច្រឡំអរគុណបងចាហើយមកទៀតបងពេលខ្ញុំមើលមុខគាត់ខ្ញុំដូចសម័យទៅកាន់អតីតកាលរបស់ខ្លួនឯងមែនតើអឺខ្ញុំអត់គិតរឿងសមត្ថភាពរបស់គាត់ទេធម្មតាមនុស្សម្នាក់ម្នាក់សមត្ថភាពខុសគ្នាប៉ុន្តែនៅពេលដែលមើលមុខគាត់កាន់តែមើលបងកាន់តែសម័យឃើញថាដូចមើលរូបថតខ្លួនឯងកាលពីនៅអាយុប៉ុណ្ណកាលពីនៅកន្លោះកាលពីនៅកន្លោះឥឡូវក៏កន្លោះដែរឥឡូវក៏កន្លោះដែរហើយបើមិនជឿឆែកមើលអូខេបងបាទបងបាទបងពេញចិត្តគ្រប់យ៉ាងជាប្អូនដែលមាននៅក្នុងថ្ងៃនេះបាទបងអញ្ចឹងចាំស្ដាប់លទ្ធផលថាតើពួកបងទាំងអស់គ្នាសម្រេចយ៉ាងម៉េចបាទបងហើយបងនិយាយទុកឲ្យហើយបើទោះជាអត់ជោគជ័យឬក៏ជោគជ័យហាមបាក់ទឹកចិត្តបាទណាអូខេ Yes អូយអរគុណអរគុណអរគុណមកអរគុណច្រើនមកអរគុណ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 បាទមកទៅតែ idol នឹងបងអស់មកអរគុណមកអរគុណពិតជាសពអំណងមែនហើយសូមឲ្យតិចមេងជោគជ័យក្នុងវគ្គខាងមុខខាងមុខជាបន្តទៀតបាទខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយមែនទែននៅពេលដែលបានចេះស្លាប់ទៅ4ពីគណៈកម្មការរបស់ពួកយើងហើយខ្ញុំនឹងខិតខំឲ្យអស់លទ្ធភាពនៅក្នុងវគ្គបន្ទាប់ទៀតអូគេអបអរសាទរអូនអូប្រកែមែនទែនសូមសរសើរបាទចឹងណាស័កសមនៅអ្វីដែលយើងលះបង់ប៉ុន្តែគាត់ថាពេលនេះយើងប្រឹងប្រែងបន្តទៀតហើយមានឱកាសដូចគណៈកម្មការនិយាយហ្នឹងយើងគួរតែរៀនបន្ថែមទៀតកាន់តែខ្លាំងអូខេចូលរួមអបអរសាទរគេចាប់Cambodian Idol រដូវកាលទី4វគ្គចាត់អូឌីសិន